บาดจํานิดสื่อปกบ่ายบ่าวๆทั้งអស់គ្នាយើងធ្លាប់តែឃើញលោកគ្រូពេទ្យគាត់ឆ្លោះអេកូបណ្ឌិតតៃពួរមនុស្សបងប្អូនតែថ្ងៃនេះអេដមីននិងបង្ហាញបងប្អូនបាទពីការឆ្លោះអេកូបណ្ឌិតតៃពួរគោវិញម្ដងបងប្អូនបាទក្នុងសម័យបច្ចេកវិទ្យាទំនើបនេះសត្វគោបាទ យើងអាចបាទបណ្ឌិតតៃពោះបាទឆ្លោះអេកូមើលបាទដោយមនុស្សដែរបាទអញ្ចឹងសម័យនេះគឺសម័យវិទ្យាកម្មវិទ្យាដល់ទំនើបបងប្អូនបាទបាទឥឡូវយើងបាទរៀបចំអ៊ុលត្រាសោនបងប្អូនបាទម៉ាស៊ីននេះគេហៅថាម៉ាស៊ីនអ៊ុលត្រាសោនដែលយើងប្រើសម្រាប់បាទឆ្លោះអេកូបាទឆែកមើលផ្ទៃពោះគោបងប្អូនបាទឥឡូវអេដមីនចាប់ផ្ដើមបើកបាទបើកក្បាលឆ្លោះមើលសិនបងប្អូនបាទយើងបើកម៉ាស៊ីនមើលរួចរាល់ហើយ វាដំណើរការល្អបាទយើងចាប់ដើមបាទចេញទៅបាទបណ្ឌិតតៃពោះគោបងប្អូនបាទបាទអញ្ចឹងសម័យនេះគឺទំនើបតែម្ដងបងប្អូនបាទគឺវាងាយស្រួលមែនតើបាទសម្រាប់យើងចង់ដឹងតើគោយើងហ្នឹងបន្ទាប់ពីយើងបង្កាត់បាដាក់បាហ្នឹងបង្កាត់ពូជហើយហ្នឹងតើវាផើមឬមិនផើមបាទអញ្ចឹងគោយើងបង្កាត់ពូជហើយបាន 30 ថ្ងៃបាទគឺយើងអាចឆែកបណ្ឌិតតៃពោះមើលបានហើយបងប្អូនបាទបាទនេះគោដែលយើងត្រូវឆែកបាទឥឡូវបាទអេដមីនចាប់ផ្ដើមបាទកាយលិមួកវាចេញសិនបាទបើយើងអត់កាយទេ ពេលដែលយើងដាក់ឆ្លោះមើលទៅវាអត់ច្បាស់បងប្អូនបាទអញ្ចឹងគឺតោះតែយើងកាយវាចេញសិនហើយបាទយើងដាក់ប្រូបចូលទៅបាទប្រូបហ្នឹងគឺសម្រាប់បាទឆែកមើលខាងក្នុងហ្នឹងហើយវាចាប់ផ្ដើមបញ្ជូនរូបភាពបាទមកដល់ក្បាលកែវដែលពាក់យកក្បាលហ្នឹងបាទហ្នឹងកែវ LED ដែលយើងឆ្លោះមើលឃើញបាទអញ្ចឹងនៅពេលដែលយើងវាទៅលើដៃស្បូនទៅយើងនឹងឃើញដឹងតើគោយើងហ្នឹងផើមឬក៏មិនផើមបាទឥឡូវយើងវាមើលមួយមួយសិនបងប្អូនបង្ហាញខាងក្នុងហើយបាទនឹងរូបភាពអេដមីនបានបាទរីកອດបាទរូបវីដេអូទុកហើយបាទអញ្ចឹងនឹងបង្ហាញបងប្អូនឲ្យឃើញបាទបាទអញ្ចឹងពេលដែលយើងវាទៅវានេះកូនគោពេលដែលផើមគឺយើងនឹងឃើញបែបនេះបងប្អូនបាទវាទៅបាទនេះគឺកូនគោបងប្អូនឃើញនៅបន្លោះ ក្នុងរង្វង់ខ្មៅហ្នឹងហើយមានសនៅកណ្ដាលហ្នឹងបាទសនៅក្បាលកណ្ដាលវើកៗហ្នឹងអាហ្នឹងបាទគឺកូនគោបាទអញ្ចឹងផើមួយអីបាទឥឡូវយើងមកឆែកមួយទៀតបាទថ្ងៃហ្នឹងគឺបណ្ឌិតផ្ទៃពោះពីគោបងប្អូនបាទបណ្ឌិតផ្ទៃពោះពីគោបាទអញ្ចឹងចំពោះគោនេះគឺយើងដូចគ្នាអញ្ចឹងបាទយើងគ្រាន់តែកាយអាចវាចេញមកដើម្បីឲ្យយើងងាយស្រួលក្នុងការបណ្ឌិតមើលបងប្អូនបាទដើម្បីឲ្យរូបភាពដែលវាបញ្ជូនទៅ អេក្រង់ LED ដែលពាក់ជាប់បាហ្នឹងគឺឃើញច្បាស់បាទហើយវាឃើញច្បាស់បាទបើមិនជាយើងអត់កាយទេដូចនេះចឹងបងប្អូនយើងឃើញទៅលងឹតលងឹតហ្នឹងចឹងវាច្បាស់ហើយបាទអញ្ចឹងដូចគ្នាដែរគឺយើងគ្រាន់តែដាក់ប្រូបទៅបាទប្រូបដាក់ចូលទៅហើយយើងវានៅលើតួស្បូនគោបងប្អូនបាទតួស្បូនគោទៅយើងនឹងឃើញហ្នឹងបងប្អូនបាទនឹងឃើញតើគោហ្នឹងវាផើមឬក៏មិនផើមបាទបាទ ឥឡូវអេដមីនពងសរ៉េហកន្លែងតែមើលទៅឃើញច្បាស់បាទដើម្បីរីកອດបានវីដេអូច្បាស់ឲ្យពុកម៉ែបងប្អូនបានមើលទាំងអស់គ្នាបាទបាទឥឡូវនេះបងប្អូនឃើញហើយបាទនេះបាទវាបងប្អូនឃើញហើយឃើញសសនៅកណ្ដាលរុនខ្មៅហ្នឹងបាទអាហ្នឹងគឺកូនគោបងប្អូនបាទគេហៅថាហ្វីតទូហ្វីតទូបេះដូងវាបាទអញ្ចឹងវាឃើញបងប្អូនឃើញលូតប៉ាក់ប៉ាក់ហ្នឹងហើយគឺកូនគោបងប្អូន គឺវាផើមបាន 40 ថ្ងៃបាទអញ្ចឹងគោយើងក្រោយវាមកកាត់រយៈពេល 30 ថ្ងៃគឺយើងអាចឆែកបានបងប្អូនបាទ